បាទជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តបាទពុកម៉ែបងប្អូនហើយឥឡូវនេះខ្ញុំបានច្របាច់ក្រូចរបស់ខ្ញុំនេះរួចរាល់ហើយបាទមូលហេតុដោយសារច្របាច់វាយកមកដាក់ដបយកមកផឹកវិញនេះគឺដោយសារក្រូចជើងទិញជើងក្រោយនេះគឺវាមានគ្រាប់ច្រើនពេកបាទពីមុនឡើយទិញមកគឺវាអត់មានសូវមានគ្រាប់ទេសឹងតែអត់គ្រាប់តែម្ដងបាទអញ្ចឹងយើងអាចចិតវាហើយយើងយកមកដាក់ទូទឹកកកបានណាតែវាអានេះគ្រាប់ច្រើនពេកទើបយើងច្របាច់យកទឹកយកមកដាក់ក្លាសេវិញបាទពុកម៉ែបងប្អូនអូខេវីដេអូខ្ញុំមានតែប៉ុណ្្នេះទេបាទសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយមិនបានធ្វើវីដេអូការច្របាច់ឲ្យពុកម៉ែបងប្អូនឃើញបាទក៏សូមខន្តីអភ័យទោសបាទបាយបាយ